Semnuti mui suatha taha dake sain pren hai ke ai mak jeng ta jeng ai ho ban de at. Dekno dai kal dal dekno sasana phseng ke mien ka sain pren ta bai ni tam chumnue tam tamnie tumlop ba ke suatha ta knong niem jeng chi nak islam ta ruh nei chit khang khnie rai ko nak skol khnie តែគេផ្ដល់ឲ្យយើងនៅអាហារដែលគេសែនព្រេនហើយតែយើងអាចទទួលយកនិងទទួលទានបានឬអត់ចម្លើយតើតើនឹងអាហារដែលគេសែនព្រេនហើយគេផ្ដល់ឲ្យយើងយើងត្រូវពិនិត្យមើលប្រសិនបើអាហារនោះជាប្រភេទអាហារដែលហារ៉ាមនៅក្នុងសាសនាអ៊ីស្លាមដូចជាស្រាដូចជាសាច់ជ្រូកដូចជាគ្រឿងស្វឹងឯផ្សេងៗក៏ដែរនេះគឺយើងជាអ្នកអ៊ីស្លាមគឺមិនអាចទទួលយកបានទេក៏នេះក៏ថាឡើយទទួលទាន សម្បត្តិការទទួលយកអំណោយដល់ហារ៉ាមក៏ហារ៉ាមដែរនៅក្នុងសាសនាអ៊ីស្លាមប៉ុន្តែបើសិនបើជាប្រការដែលហាឡាលមានថាអាហារដែលគេសែនព្រានហើយប៉ុន្តែវាជាប្រភេទអាហារដែលហាឡាលនៅក្នុងអ៊ីស្លាមដូចជាផ្លែឈើដូចជានំអីដែលគេធ្វើពីម្សៅឬក៏ស្រូវសាលីករណីនេះមិនមានភស្តុតាងហាមឃាត់ទេនៅក្នុងសាសនាអ៊ីស្លាមមានថាអ្នកអ៊ីស្លាមអាចទទួលទានបានធម្មតា អត់មានការហាមឃាត់ទេផ្លែឈើឬក៏ប្រភេទអាហារដែលហាឡាលនៅក្នុងសាសនាអ៊ីស្លាមកុំឲ្យតែគេដាក់លីឡំប្រឡាក់ប្រឡោជាមួយនឹងប្រការដែលនាជីសកុំឲ្យតែគេដាក់លីឡំជាមួយនឹងប្រការដែលនាជីស